ក្រុមសុខមហាផ្ទៃបានបញ្ជាទៅអភិបាលខេត្តកណ្ដាលឲ្យដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋ ដែលរងផលប៉ះពាល់ដោយគម្រោងអភិវឌ្ឍប្រលានចំណោះអន្តរជាតិភ្នំពេញថ្មីនៅខេត្តបណ្ដាលកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022ពលរដ្ឋ9នាក់ដែលតំណាងឲ្យពលរដ្ឋ69ក្រសារនៅឃុំប្រេស្លែងនិងឃុំបឹងខ្យ៉ាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបាននាំគ្នាដាក់ញត្តិឲ្យទៅក្រសួងមហាផ្ទៃដើម្បីសុំអន្តរាគមន៍ជួយដោះស្រាយទំនាស់ដីធ្លីជាមួយនឹង ក្រុមហ៊ុន OCIC និងក្រុមហ៊ុន CAIC ដែលទទួលបានសិទ្ធិសាងសង់ប្រលានយន្តហោះភ្នំពេញថ្មីនៅខេត្តកណ្ដាលតាមញ្ញត្តិពរដ្ឋគឺពួកគេ65ក្រុសា នោះបានប៉ះពាល់កបាដី129កបាដីឬស្មើនឹងទំហំដីសរុបជាង88ម៉ឺនម៉ែត្រការ៉េក្នុងញត្តនេះពលរដ្ឋបានប្រាប់ទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងថាក្រុមហ៊ុនអភិវឌ្ឍប្រលានយុនហ បានប្រើប្រាស់គ្រឿងចាក់ឈូសឆាយរុំលោបយកដីទលីរបស់ពួកគេដែលមានប័ណ្ណកម្មសិទ្ធិស្របច្បាប់ញាត់ដដដែលបន្តថាការដោះស្រាយកន្លងមកគឺអនុញ្ញាតធាប់ដល់សំណង1ម៉ែត្រកា ሬ ត្រឹមតែ8ដុល្លារតែប៉ុណ្ណោះដែលការដោះស្រាយនេះបើរដ្ឋមិនអាចទទួលយកបានទេដោយសារតិចទួចពេកគណៈបច្ចុប្បន្នដីនៅតំបន់នោះមានតម្លៃចន្លោះពី40ដុល្លារ ទៅ80ដុល្លារក្នុង1មេត្រការ៉េក្រុមពលរដ្ឋបានស្នើដល់ក្រសួងមហាផ្ទៃជួយអន្តរាគមន៍ដោះស្រាយនឹងឲ្យបានតម្លៃ60ដុល្លារក្នុង1មេត្រការ៉េយោងតាមលិខិតចោះថ្ងៃទី30ខែមករាឆ្នាំ2023រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងបានបញ្ជាទៅអភិបាលខេត្តកណ្ដាលលោកកុងសុភ័ណ្ឌចាត់ចែងមន្ត្រីចោះពិនិត្យសិក្សាស្រាវជ្រាវ នឹងដោះស្រ័យជូនពលរដ្ឋដោយផ្នែកលើគលការច្បាប់ហើយឆ្លើយតបទៅប្រជាពលរដ្ឋវិញផងដែរតំណាងពលរដ្ឋនៅខំបឹងខ្យ៉ាងអ្នកស្រីខឹមម៉ាលីបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃទី10ខែមករានេះពុំទាន់មានអាញាធរណាមកចុះដោះស្រ័យសំណងប៉ះពាល់ដល់ដីស្រែជូនពលរដ្ឋជាថ្មីទៀតទេ ក្រៅពីបញ្ខំឲ្យតើទូយុកសំណង់ត្រឹមតែ8ដុល្លារក្នុង1មេត្រការ៉េនិងឲ្យប៉ូលរដ្ឋដាក់ដំลายបះពាល់ផ្ទះសម្បែងរួមទាំងផលដំណាំផ្សេងៗ តំណាងពោរដ្ឋរុកនេះបានឲ្យដឹងថាគ្រួសារអ្នកស្រីប៉ះពណ៌ដីស្រែ 30A និងដីលំនៅឋាន20ម៉ែត្រគន់និង40ម៉ែត្រអ្នកស្រីថាបាអញ្ញាតធននៅតែដោះស្រ័យត្រឹមតែ8ដុល្លារក្នុង10ម៉ែត្រការ៉េនោះគឺអ្នកស្រីមិនអាចទទួលយកបានឡើយដោយសារសំនងនេះតិចទុយពេកមិនអាចយកទៅទិញដីនៅតំបន់នោះបានទេអ្នកស្រីបានបន្តថាមថាអត់មានឃើញគេចោះមកដោះស្រ័យអីតិចទេ ក្រសួងចេញលិខិតចេះតែចេញអញ្ចឹងដោយពួកបងយកទៅដាក់ខាងមែនសំអอนឧបនាយករដ្ឋមន្ត្រីនឹងជារដ្ឋមន្ត្រីក្រសួងតំណែងតំណងរដ្ឋសភីប្រសិទ្ធភាពនិងអ திகார កិច្ចអញ្ចឹងគេចេញមុខអញ្ចឹងដែរតែគេគ្មានការអន្តរាគមន៍ដល់ស្រ័យឲ្យផងហើយលឺក្រុមហ៊ុនគេធ្វើសកម្មភាពឈូសឆាយនៅមុខចង់រួចរាល់ឲ្យគេឈូសឆាយយកដីប្រជាពលរដ្ឋខ្ទីខ្ទីអស់ទៅហើយបោរត់នៅក្នុងបឹងខ្សាង លោកទូនវណ្ណៈបាននិយាយថាគ្រូសាលោកប៉ះផ្ពល់ដីស្រែនិងដីលំនៅឋានសរុប២ហិកតាលោកថាចាប់តាំងពីក្រុមហ៊ុនឈូឆាយយកដីស្រែរបស់លោកអស់ម៉ោកគឺគ្រូសាលោកជួបបញ្ហាជីវភាពខ្លាំងដោយគ្មានដីស្រែប្រកបមុខរបរចិញ្ចឹមជីវិតនិងការបាត់បង់ការងារធ្វើជាដើមលោកបានបន្តថែមថាកាលពីដើមឡើយខ្ញុំរស់ដោយសារការធ្វើស្រែយកស្រូវទៅលក់ ហើយដល់ឥឡូវវាអត់មានស្រ័យធ្វើហើយអត់ការងារធ្វើតើខ្ញុំຮູ້ពឹងអីប្រសិនបើគោការដោះស្រ ாய் នៅតែ8ដុល្លារក្នុង1មេត្រការ៉េពួកខ្ញុំមិនដឹងទៅទីពឹងអីយកក៏នៅតែក្រមិនយកក៏នៅតែក្រ ឯងចឹងពួកខ្ញុំអត់ទទួលព្រោះថាដីខ្ញុំជាដីមានប្លង់ស្របច្បាប់មិនមែនខ្ញុំចេះតែចូលធ្វើដោយខ្លួនឯងទេហើយខ្ញុំក៏មិនប្រឆាំងជាមួយនឹងការអភិវឌ្ឍដែរប្រសិនជាការអភិវឌ្ឍនោះស្របទៅតាមច្បាប់អភិបាលខេត្តកណ្ដាលលោកគង្គសុភ័ណបានប្រាប់ថា លោកកម្ពុជាជប់រវល់ប្រជុំមិនអាចនិយាយបានយ៉ាងណាលោកប្រាក់ថាអាញាធមមិនអាចដោះស្រាយលឺពី8ដុល្លារក្នុង1មីក្រ៉េនោះទេព្រោះថាសំឡងនេះកំណត់ដោយគោលការណ៍ដោយរដ្ឋាភិបាលមន្ត្រីសម្រាប់សំរួលគម្រងធុរកិច្ចនិងសិទ្ធិមនុស្សនៅមិជ្ជមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាទថាករណីក្រសួងមហាផ្ទៃចេញលិខិតឲ្យអាញាធមខេត្តចុះពិនិត្យនិងដោះស្រាយជូនពលរដ្ឋនេះ គឺ ਲੋ កມັນមានចំណឿថាដោះស្រាយបាននឹងមានប្រសិទ្ធភាពនោះទេអ្នកការពារសិទ្ធិមនុស្សរុកនេះបានលើកឡើងថានេះមិនមែនជាលើកទី1នោះទេដែលក្រសួងមហាផ្ទៃមួយនេះបានចេញលិខិតឲ្យអញ្ញាតធោះធ្នាក់ក្រុមជាតិដោះស្រាយបញ្ហាដេតលីជូនពលរដ្ឋក្រោយពីពលរដ្ឋរកកិច្ចអន្តរាគមន៍ពីក្រសួងទាំងនោះប៉ុន្តែអញ្ញាតធោះធ្នាក់ក្រុមជាតិមិនដែលដោះស្រាយជូនពលរដ្ឋបានឡើយ លោវវ័នសផាតបានលើកឡើងថាតាមច្បាប់រដ្ឋធម្មនុញ្ញច្បាប់ភូមិបាលនិងច្បាប់អក្សានិកគឺរដ្ឋអាចដកហូតដីពលរដ្ឋមានបានកម្មសិទ្ធិស្របច្បាប់ទៅអភិវឌ្ឍបានលុះត្រាតែមានការបដិសេធសំណងសមរម្យនិងមានការយល់ព្រមស្របពីម្ចាស់អចលនៈវត្ថុផងដែរ លោកបានបញ្ថែមថាបើសិនជាមានដេកាសម្រាប់ពីក្រសួងស្ថាប័នដែលពាក់ព័ន្ធជាពិសេសអន្តរក្រសួងឬក្រសួងណែនដីឬក៏មានការប្រកាសពីប្រមុខរដ្ឋភិបាលអីអាហ្នឹងបានមានអំណាចក្នុងការដោះស្រាយជូនពលរដ្ឋទាំងអស់នឹងបានបើក្រ onant <Sanly> តែក្រសួងមហាផ្ទៃឲ្យថ្នាក់ខេត្តចុះពិនិត្យស៊ើបអង្កេតហើយបានរបាយការទៅក្រសួងវិញអាហ្នឹងការងារដោះស្រាយនេះគ្មានប្រសិទ្ធភាពអីទេ កាលពីថ្ងៃទី3ខែមីនាឆ្នាំ2020រាជរដ្ឋាភិបាលបានចេញលិខិតអនុក្រឹត្យមួយដោយផ្ដល់ដីរដ្ឋទំហំប្រមាណ2600ហិកតាដែលលាតសន្ធឹងពីស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងស្រុកបាទីខេត្តតាកែវទៅឲ្យក្រុមហ៊ុនវិនិយោគអាកាសយានដ្ឋានកម្ពុជា CAIC វិនិយោគរုံးគ្នាជាមួយនឹងសាស្ត្រជីវកម្មក្រៅប្រទេសនិងលេខាធិការដ្ឋានអកាសិជោស៊ីវិលដើម្បីអភិវឌ្ឍប្រលៀនជនហោះអន្តរជាតិភ្នំពេញថ្មីមួយនេះក្នុងលិខិតជំហរមួយរបស់ប្រជាពលរដ្ឋដែលបានផ្សាយការ២ខែកក្ដាឆ្នាំ2021បានអះអាងថាកម្ពុជាកំពុងអភិវឌ្ឍប្រលៀនជនហោះអន្តរជាតិភ្នំពេញថ្មីនេះ បានធ្វើឲ្យប៉ះពាល់ដល់ពោរដ្ឋ330គ្រួសារនឹងដីទំហំជាង1លានម៉ែត្រការ៉េដែលជាច្រើនដីមានបានកម្មសិទ្ធិស្របច្បាប់ស្ថិតក្នុងឃុំចំនួន4រូមមានឃុំបឹងខ្ញាងឃុំអំពៅព្រៃឃុំព្រៃស្លែងនិងស្រុកគណ្ដាលស្ទឹងខេត្តគណ្ដាលនិងឃុំពតសរនៅស្រុកបាទីខេត្តតកែវ